បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាបាទវិលជួបខ្ញុំម្ដងទៅហើយជាមួយនឹងបាទការសិក្សា technical បាទទៅលើ computer ទៅលើ software ទៅលើ hardware បាទឥឡូវយើងសិក្សាទៅលើ Google Doc ដែលជា application របស់ Google ហើយវាមានតួនាទីក្នុងការវាយអត្ថបទនៅលើអ៊ីនធឺណិតហើយអាចឲ្យអ្នកនរគ្នា send ទៅឲ្យមិត្តភ័ក្តិយើងបងប្អូនយើងគ្រូបង្រៀនឬក៏មិត្តភ័ក្តិផ្សេងៗទៀតដើម្បីមើលដើម្បី edit បន្ថែមហ្នឹងហើយដើម្បីកែតម្រូវបន្ថែមឬក៏មិនឲ្យកែគ្រាន់តែមើលក៏បានដែរគឺ Google Doc គឺជាសមិទ្ធផលរបស់ Google ដែលប្រើប្រាស់នៅលើអ៊ីនធឺណិតការវាយអត្ថបទការរៀបចំរដ្ឋបាលនៅលើអ៊ីនធឺណិតការបង្រៀននៅលើអ៊ីនធឺណិតអញ្ចឹងយើងថ្ងៃនេះខ្ញុំមាន2ចំណុចបាទ2ចំណុចដើម្បីបង្ហាញអ្នកនរគ្នាគឺទី1បាទទី1បង្ហាញទៅលើបាទបង្ហាញទៅលើfont បាទ font ការលេង font ណាការលេង font ខ្មែរតើលេងរបៀបម៉េចព្រោះអីពេលយើង select ឡើង font មកគឺអត់ឃើញ font ខ្មែរទេតើធ្វើម៉េចដើម្បីដាក់ font ខ្មែរបានចំណុចទី2តើយើងដាក់រូបភាពយ៉ាងដូចម្ដេចដាក់រូបភាពនៅលើកន្លែងការងាររបស់ doc យ៉ាងដូចម្ដេចហ្នឹងហើយតោះអូខេកុំឲ្យខាតពេលយូរយើងចាប់ផ្ដើមបន្តប៉ុន្តែមុននឹងចូលអ្នកនរនេះចាំថាយើងត្រូវតែមាន Gmail បាទត្រូវតែមាន Gmail ហ្នឹងអូខេឥឡូវយើងចូលតាមណាខ្ញុំបានបរៀនអស់ហើយឥឡូវខ្ញុំចាប់ផ្ដើមចូលទៅលើទាំងនៃ Google Doc នឹងតែម្ដងតោះបាទឥឡូវខ្ញុំនៅលើទាំង Google Doc ហើយអញ្ចឹងថ្ងៃនេះខ្ញុំបរៀនអ្នកនរគ្នាអំពីការយក font ខ្មែរយកមកដាក់នៅក្នុង Google Doc តើគេយកយ៉ាងដូចម្ដេចអញ្ចឹងអ្នកនរគ្នាមើលនេះយើងមើល real នេះឃើញទេយើងឡើងហ្នឹងគឺឡើង font ណាបាទ font នេះឃើញទេកន្លែងនេះគឺជា font size ម៉ូដអក្សរ font size real អូខេទីពិតយើងមកភ្លាមមូលហើយអត់ដល់មានជ័យសៀមរាបនេះអត់មានទេបាទនេះខ្ញុំយកឲ្យចាត់ទុកថាឥឡូវយើងថាអត់មានចោះគឺកន្លែងនោះអត់មានទេបើយើងបើកថ្មីកន្លែងនោះអត់មានទេណាកន្លែងហ្នឹងគឺអត់មានទេអញ្ចឹងបើសិនយើងវាយខ្មែរមកនេះវាយខ្មែរមកប្រទេសកម្ពុជាឃើញទេឥឡូវយើងវាយប្រទេសកម្ពុជាបាទកម្ពុជាបាទនេះគឺ font ប្រភេទធម្មតាគឺវាចេញមកអញ្ចឹងយើងអត់ដឹងថាប្រភេទអីទេគឺ font ខ្មែរគឺវាចេញមកបែបខ្មែរអញ្ចឹងប៉ុន្តែបើយើងចង់លេងយ៉ាងម៉េចតើធ្វើលេងម៉េចអញ្ចឹងទី1យើងមើលឡើងនេះឃើញទេ font ឃើញទេចុចឡើងហ្នឹងមកតាមមកយើង scroll ឡើងលើនេះ add font ណា add font ឃើញទេចុច add font កន្លែងហ្នឹង add font ចុច add font មកពេលយើង add font ចឹងកន្លែង search នេះអ្នកនរមើលឡើងហ្នឹងកន្លែង search យើងវាយអក្សរអក្សរខ្មែរយើងបាទឥឡូវខ្ញុំវាយ font បាត់ដំបងបាទបាត់ដំបងអញ្ចឹងបាត់ដំបងបាទវាយមកភ្លាមតែយើងមិនតន់យកគឺវាចេញអញ្ចឹងពេលយើងយកយើងចុចមកគ្រីសវាចំគ្រីសហើយយើងអូខេមួយឃើញទេឥឡូវយើង select មកបាទបានបាត់ដំបងបាទនេះបាត់ដំបងឃើញទេ font បាត់ដំបងនេះ font បាត់ដំបងបាទ font បាត់ដំបងបាត់ដំបងតទៀតប្រទេសកម្ពុជាយើងចង់បាន font បន្តទៀតយើងចូលនឹងដដែលបាទហើយមក font នឹងមក font ហើយយើងវាយពាក្យទៀតមូលខ្មែរមូលប៉ុន្តែយើងវាយពាក្យឲ្យត្រូវហ្មងអានេះខ្ញុំយកឲ្យម្ដងវាចេញអញ្ចឹងបើយកតន់យកវាចេញចែកឃើញទេអញ្ចឹងយើងចុចមកគ្រីសឲ្យ add ណាអញ្ចឹងយើងដាក់ប្រទេសបាទមូលអញ្ចឹងយើង select មកដើម្បីយកខ្មែរមូលបាទ select ចឹងមកនេះចុចលើវាមកគឺមូលបាទបើសិនជាយើងអត់តន់ប្រើវានៅក្រោមហ្នឹងអញ្ចឹងចុចលើហ្នឹងមកបានមូលឃើញទេយើងទៅរក font ឯទៀតបាទយើងចង់បាន font ប្រភេទទៀតដូចសៀមរាបបាទសៀមរាបអញ្ចឹងយើងទៅយកសៀមរាបវាយសៀមរាបមកបាទសៀមរាបបាទអានេះខ្ញុំយកហើយវានៅជាប់គ្រីសអញ្ចឹងបើយើងអត់គ្រីសជាមិនដែលយើងអត់តន់យកអញ្ចឹងយើងចុចគ្រីសមកដើម្បីអូខេបាទអញ្ចឹងប្រទេសកម្ពុជាបាទគឺខ្មែរសៀមរាបបាទខ្មែរសៀមរាបអញ្ចឹងនេះខ្មែរសៀមរាបឃើញទេចេញសៀមរាបទៅរកទៀតខ្មែរឧត្តមជ័យអញ្ចឹងចូល font នឹងដដែលមក font នឹងមកខ្មែរឧត្តមជ័យ
ឧត្តរនេះឧត្តរមិនចេះចឹងខ្ញុំមានហើយឃើញទេបើតើមានគឺវានឹងចឹងបើមានហើយមានហើយវាជាប់គ្រីកម្ពុជាបាទគឺដាក់មកselectមកឧត្តរមិនចេះខ្ញុំឆ្លាញ់ font ឧត្តរមិនចេះឃើញស្អាតបាទអូខេនេះជា font ហ្នឹងហើយមានតែយើងប្រើប៉ុណ្ណឹងបានមិនច្រើនពេកទេ font ខ្មែរប៉ុណ្ណឹងស្អាតហើយអញ្ចឹងដល់ពេលយើងយកហើយវាជាប់នៅនឹងហ្មងអញ្ចឹងវាជាប់មានឧត្តរមិនចេះវាមានសៀមរាបវាមានមូលវាមានបាត់ដំបងអញ្ចឹងបាត់ដំបងមានឡាយមូលឡាយបូលឡាយអីចឹងទៅណាអញ្ចឹងអូខេឥឡូវចំពោះ font មានតែប៉ុណ្ណឹងឥឡូវយើងដាក់រូបភាពតើឥឡូវយើងចាប់តាមដាក់រូបភាពតើយើងដាក់រូបភាពយ៉ាងដូចម្ដេចតោះអ្នកនរគ្នាមើល file មួយនេះ file insert ឃើញទេ file insert នេះឃើញទេឃើញ like menu insert អត់បាទយើងមើល insert អ្នកនរគ្នាមើល like insert ទេឃើញទេ insert image ណា image តើយើង upload ពី computer ឬក៏យើង search តាម web ឬក៏យើងយកពី drive ឬក៏ថតកាមេរ៉ាយកហ្មងអញ្ចឹងដំបូងខ្ញុំចង់បង្ហាញដល់អ្នកនរគ្នាអំពី upload ពី computer មែនណា upload from computer បាទ from computer ឥឡូវយើងទៅរករូបភាពមកឥឡូវខ្ញុំយករូបនេះចុះបាទយករូបហ្នឹងចុះបាទយករូបហ្នឹងទៅខ្ញុំ open ឃើញទេអញ្ចឹងបញ្ចូលមកឃើញទេបាទបញ្ចូលមករូបភាពហ្នឹងឃើញទេអញ្ចឹងបញ្ចូលមកអញ្ចឹងយើងអាចប្រៀបរួមតាមចិត្តយើងនេះប្រៀបរួមមកនេះឃើញប្រៀបរួមមកឃើញទេអាចប្រៀបរួមបានឃើញទេសិបអញ្ចឹងណារូបភាពឃើញប្រៀបរួមយើងអាចដាក់វានៅលក្ខណៈគេហៅថា paragraph យើងអាចដាក់វាប្រភេទអីច្រើនបានទៀតហើយ format វាអញ្ចឹងទៅ format អីចឹងទៅហ្នឹងហើយអូខេថ្ងៃនេះមានតែ2ចំណុចហ្នឹងទេទី1យើងចង់បង្ហាញពី font បាទ font បាទ mode អក្សរទី2របៀបដាក់រូបភាពចូលពី computer ហ្នឹងហើយអរគុណច្រើនបាទជួបគ្នានៅ clip ក្រោយទៀត